លាវវិញហួរបំបីប្រវត្តិសាស្ត្រជូនកម្ពុជាដោយលោកបានដណ្ដើមជ័យលាភីលេខ1នៅក្នុងកម្មវិធី Mr. Friendship International យកឈ្នះបេក្ខភាពមកពីបណ្ដាប្រទេសផ្សេងៗជាច្រើននៅលើទឹកដីប្រទេសថៃ Mr. Friendship Cambodia នៅក្នុងវីដេអូនេះយើងនឹងមកដឹងពីចំណុចពិសេសខ្លះៗដែលធ្វើឲ្យលោកក្លាយជាម្ចាស់ជ័យលាភីបរិះឯកសម្បល់ខ្មែរអង្គរលាវវិញហួរពិតជាធ្វើឲ្យប្រជាជនកម្ពុជាមានមោទនភាពខ្លាំងមែនទែនជាមួយនឹងជ័យជំនះដ៏អស្ចារ្យមួយនេះលោកគឺជាបេក្ខជនដំបូងបំផុតរបស់កម្ពុជាដែលក្លាយជាអ្នកឈ្នះនៅក្នុងកម្មវិធីប្រកួតអន្តរជាតិក្រុងតំណែងជា Mr. Friendship International ឆ្នាំ 2023 កោះឈ្នះជាមួយក្រែមបដោពណ៌ស្បែក DT មានឱកាសឈ្នះរង្វាន់ម៉ូតូ Honda Scoopy ទូរស័ព្ទនិងរង្វាន់លុយយ៉ាងច្រើនសរុបរហូតដល់888លានរៀល DT បានទាំងស្បែកសបានទាំងរង្វាន់ DT ស្អាតលើសពីការរំពឹងទុកក្រឡេកមកមើលរូបសម្បត្តិរបស់លោកវិញលាវវិញហួរមានអាយុ26ឆ្នាំលោកមានកម្ពស់ 1.77 និងមានទម្ងន់75គីឡូក្រាមមានកាយសម្បទាស្តង់ដារនិងរូបសម្រស់ស្រស់សង្ហាខ្លាំងមែនទែនចំណុចពិសេសលោកគឺជាបរិះឯកដែលមានភាពឆ្លាតវៃមានភាពជឿជាក់ខ្លាំងមានចំណេះដឹងខ្ពស់ទោះបីជាលោកទទួលតំណែងនៅក្នុងប្រទេសបានត្រឹមតែមួយថ្ងៃហើយត្រូវចេញទៅប្រកួតនៅលើឆាកអន្តរជាតិនៅឯប្រទេសថៃភ្លាមៗក៏ដោយក៏លោកមិនញញើតនឹងបានត្រៀមខ្លួនរួចជាស្រេចមានទំនុកចិត្តខ្ពស់បដិញ្ញាយកជ័យលាភីលេខ1ជូនប្រទេសវិញទីបំផុតលោកក៏ធ្វើបានពិតមែនងាកមកលម្អិតពីចំណេះដឹងលោកបានបញ្ចប់ការសិក្សាផ្នែកទំនាក់ទំនងភាពជាសហគ្រិននិងការជួញដូរនៅសហរដ្ឋអាមេរិកហើយលោកក៏ជាគ្រូបង្រៀនទាំងភាសាអង់គ្លេសនិងភាសាខ្មែរលោកអាចប្រើប្រាស់បានយ៉ាងស្ទាត់ជំនាញ4ភាសាភាសាខ្មែរភាសាអង់គ្លេសអេស្ប៉ាញនិងភាសាបារាំងក្រៅពីនោះលោកក៏ជាកីឡាករប្រដាល់ចម្រុះនិងជាគ្រូបង្រៀនក្បាច់កីឡាសកលទៀតផងក្នុងអំឡុងពេលប្រកួតនៅប្រទេសថៃមុនថ្ងៃផ្ដាច់ព្រាត់ចូលមកដល់លោកក៏បានជាប់ជាបរិះឯកដែលស្លៀកឈុតហែលទឹកបានល្អបំផុតទទួលបានរង្វាន់ 20,000 បាតពីកម្មវិធីហើយលោកក៏បាននាំយកឈុតតំណាងជាតិដែលជាឈុតស្ដេចនាគតំណាងឲ្យភាពអង់អាចនិងភាពក្លាហាននៃអាណាចក្រខ្មែរដែលមានដើមកំណើតពីស្ដេចនាគតំណាងឲ្យព្រះមហាក្សត្រដែលមានភាពអង់អាចក្លាហាននាគគឺជាស្ដេចដែលមានអំណាចអាចរស់នៅក្នុងទឹកលើគោកតំណាងឲ្យធាតុទឹកសម្បូររុងរឿងនិងតំណាងឲ្យភាពត្រជាក់ត្រជុំទីបំផុតយប់ថ្ងៃទី13ដែលជាថ្ងៃប្រកួតផ្ដាច់ព្រាត់លោកលាវវិញហួរក៏បានទទួលជ័យជំនះក្រុងតំណែង Mr. Friendship International ឆ្នាំ 2023 តែម្ដងខណៈដែលបរិះឯកតំណាងឲ្យប្រទេសថៃទទួលបានតំណែងលំដាប់រងលេខ1